សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីស្លសម្លម្ជូរយួនចាខ្ញុំប្រើត្រីតែចំនួនប៉ុណ្ណឹងចាខ្ញុំស្លតែមួយចានទេហើយនឹងខ្ញុំបន្លែគឺខ្ញុំដាក់មានប៉េងប៉ោះមានម្នាស់និងកៅអៅឈូកនិងតឡាចយើងចង់ប្រើបន្លែផ្សេងទៀតក៏បានដែរដូចជាស្ដេចប្រុសអីប៉ុន្តែខ្ញុំប្រើតែបន្លែប៉ុណ្ណឹងមុខទេពោតបារាំងឬក៏បន្លែអីហ្នឹងយើងអាចដាក់បានប៉ុន្តែដោយសារខ្ញុំចូលចិត្តបន្លែតែប៉ុណ្្នឹងមុខទេអញ្ចឹងខ្ញុំដាក់តែប៉ុណ្្នឹងមុខទេហើយនឹងខ្ញុំប្រើអំបិលទុំម្ទេសល្គុចសាច់និងម្ទេសហើយខ្ទឹមសចាខ្ញុំច្រាមហើយទៅដើម្បីទុកបំពងជាមួយត្រីបន្ទាប់មកជីដែលខ្ញុំប្រើគឺមានជីនាងវងជីណាហើយនឹងម្អមគឺគេអត់ចោលទេស្លម្ជូរយួនគឺយើងត្រូវប្រើម្អមចាអញ្ចឹងខ្ញុំនឹងបង្ហាញវិធីធ្វើសម្លម្ជូរយួនបន្ទាប់មកយើងធ្វើការដាក់បំពងត្រីចាត្រីហ្នឹងខ្ញុំបំពងបន្តិចទៅទើបធ្វើការដាំទឹកស្លបន្ទាប់ពីយើងបំពងត្រីហើយយើងធ្វើការចាប់ផ្ដើមបំពងខ្ទឹមសយើងធ្វើការដាក់ទឹកបាល់ចូលស្លឹកក្រូចសើចបន្ទាប់មកខ្ញុំធ្វើការដាក់ស្ករចូលស្ករប៉ុណ្ណឹងតិចទៅចុងស្លាបព្រាអំបិលម្សៅស៊ុបតមកទៀតយើងធ្វើការដាក់ទឹកត្រីចូលបន្តិចមកទឹកនឹងធ្វើការពុះត្រីនិងខ្ទឹមហើយខ្ញុំបានចៀននឹងដាក់ចូលបន្ទាប់ហើយយើងធ្វើការក្រោកទុកមកពុះទើបយើងធ្វើការជ្រុំអំបិលយើងធ្វើការបើកយកអំបិលមកជ្រុំបន្ទាប់ពីជ្រុំអំបិលហើយយើងធ្វើការគ្របទុកវាមកស្ទុះបន្ទាប់ពីគ្របហើយមកពុះយើងធ្វើការដាក់បន្លែយើងចូលចាពេលយើងដាក់បន្លែរួចរាល់ហើយយើងធ្វើការគ្របវាទុកមួយសន្ទុះអូយភ្លេចយើងធ្វើការដាក់ម្ទេសចូលហើយទៅយើងធ្វើការគ្របទុកពុះបន្ទាប់ពីសម្លយើងពុះហើយយើងធ្វើការដាក់ពងទាចូលកូរមើលទៅចាយើងធ្វើការដាក់ពងទាចូលដាក់ចំណូលចិត្តយើងចង់ដាក់ក៏បានមិនដាក់ក៏បានខ្ញុំដាក់មកគ្រាប់ទៅដើម្បីឲ្យមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ហើយបន្ទាប់មកខ្ញុំធ្វើការដាក់ជីទាំងអស់នឹងចូលជីម្អមចាជីបន្លាជីនាងវងនិងម្អមកាត់ដាក់ចូលការកូរបន្តិចបានពុះហើយខ្ញុំធ្វើការបិទភ្លើងអរគុណសម្រាប់ទស្សនាវីដេអូរបស់នាងខ្ញុំ